ឬដូងអាត្មាបានកៅឬដូងនោះយូរឬដូងបាទព្រោះណាបានកៅឬដូងបាទនោះយូរឆ្នាំហើយតាំងពីយុគខ្សែជាងនោះព្រោះរត់បានប្រើឆ្នាំនឹងទៅឃើញថាវាស្រួលគឺអត់មានបបាក់អីអត់ទេកណ្ណាព្រោះការដែលឈឺចាប់ក្នុងតាមបាទអីគឺអត់ដែរស្មើយមកព្រោះធម្មតាយើងបត់ចូលក្នុងទប់ទឹករឿងអីវាមិនយូរទេណាព្រោះយូរអត់មានធ្លាក់អីដោយការមុននេះព្រោះឃើញរៀបអញ្ចឹងខ្លួនយើងយើងដឹងហើយណាអពីមុនខ្ញុំឈឺក្បាលរ៉ាំរ៉ៃឈឺក្បាលរ៉ាំរ៉ៃក្បាលនឹងរ៉ាំរ៉ៃខ្ទប់ខ្ទប់ចាប់ពីក្បាលហ្នឹងណាបានដល់ពេលហ្នឹងទៅខ្ញុំក៏ទៅពេទ្យរុស្ស៊ីឲ្យគេថតមើលគេថតមើលទៅគេថាក្បាលខ្ញុំហ្នឹងកកឈាមប្រពន្ធចុងឈាមធូបចាកកឈាមប៉ុនឈាមអញ្ចឹងរុញកឆ្លក់កៀងបេះដូងកៀងបេះដូងចាហើយឈឺចង្កេះឈឺចង្កេះចាហើយឈឺកលាក់ដៃហ្នឹងឈឺសន្លាក់កាន់ដៃណាបាទតែនឹងមានកាន់អសូវសូវមានកម្លាំងឯងឈឺហ្នឹងបាទបាទពួកមកឈឺក្ពះឈឺក្ពះទៀតហ្នឹងឈឺមិនធម្មតាឈឺដល់ចុកបាទឈឺចុកបច្ចៈឆ្នាំទៀតចាឈឺចុកវាចិត្តអាសាដោលវាក្តៅក្ហាយអញ្ចឹងណាក្តៅក្ហាយចាឈឺនឹងហើយជង្គង់ខ្ញុំឈឺដល់លឿនខ្លក់ខ្លក់ខ្លក់អញ្ចឹងណាបាទបាទហើយតបពីឈឺហ្នឹងមកជើងខ្ញុំវាហើមចាហើមហើយហើមហើយដល់ពេលមិនធំហើមទេឈឺអាចចុចទេឈឺឆ្អឹងយើងនេះឆ្អឹងក្នុងឆ្អឹងបាទបាទចុចអានឹងឈឺចុចប៉ះបាននេះឈឺហើមហើយអាកែងជើងខ្ញុំហ្នឹងអាកែងជើងខ្ញុំតឹងដូចគេយកដេកកូនម្ដំអញ្ចឹងចាឈឺអញ្ចឹងខ្ញុំដកកើទេធ្ងន់អញ្ចឹងដើរធ្ងន់ធ្ងន់ទុបទុបតម្រៃអញ្ចឹងលៀបទៅគ្រាន់តែធ្វើទុប3ថ្ងៃទេគ្រាន់តែវាអស់កម្លាំងទៅយើងគេងគេងស្រួលហ្នឹងគេងលេបលៀបញ៉ាំបាយឲ្យលៀបមួយដឹងទឹកស្អាតអញ្ចឹងលៀបបាទតាមគាត់ប្រាប់អញ្ចឹងទៅគេបរិហាញក្នុងនឹងបាទបាទនេះចឹងចឹងកកហើយចកេះហើយនឹងពោះហើយក្ពះហ្នឹងនឹងចាំបាទនេះតាមគាត់ទៅក៏បានធូរស្រាល3ថ្ងៃ5ថ្ងៃស្រាប់តែងើបឡើងដូចហេវហេវញ៉ាំចៅអូញ៉ាំដល់ស្អីទេអត់តែមានញ៉ាំទាំងអស់ឲ្យតែបានន័យថារាងកាយរបស់យើងអត់មលិនពីមុនណោះចាហូបហូបពីមុនហូបអត់ចូលណោះចាដល់ពេលតាំងពីពេលខ្ញុំលៀកអានឹងហើយឆ្នាំនឹងហើយនេះផលិតផលនេះបាទបាទលៀបទៅខ្ញុំដើរស្រួលហ្មងខ្ញុំធ្វើការងារក្នុងផ្ទះមើលចៅ12ទៀតមើលចៅ2ទៀតបាទចាំមកឲ្យទៅធ្វើការអស់ហើយបាទបាទយកថ្ងៃ2ចា2មើលម្នាក់ឯងឈឺសពមុខតែម្ដងចាឈឺឆ្អឹងឈឺឆ្អែងឈឺច្រឡាក់នេះគ្មាននេះដេកក៏មិនបានវិលមុខភ្នែកនឹងក៏រវាំងចាចាទឹកនោមផ្អែមក៏ផងចាច្រើនណាស់លៀបនោះបាន5ថ្ងៃចា5ថ្ងៃ5ថ្ងៃដឹងថាអូធូនេះនឹងធូដេកបានអីបានអញ្ចឹងខ្ញុំដេកបានហើយហើយក្បាលអីលែងឈឺហើយហើយដៃកកអីនឹងបន្ទប់ខ្ញុំប៉ះតសៃនឹងខ្ទប់ខ្ទប់ឈឺដល់នេះចាចាពេលខ្ញុំស្ទាបឥឡូវស្ទាបទៅមិនឈឺទេចាអត់ឈឺហើយហើយភ្នែកក៏លែងស្វាងដែរអូភ្នែកលែងស្វាងទៀតចាមុនស្វាងភ្នែកខ្ញុំបើកភ្នែករួចទេចាមើលស្គាល់គេទេចាពេលឥឡូវបានធូរហើយចាបានឆ្នាំហ្នឹងចាដល់អញ្ចឹងបានឆ្នាំមកហ្នឹងខ្ញុំយកទៅលាបយកទៅលាបហ្នឹងអស់ការរយៈ6ថ្ងៃចា6ថ្ងៃបាទ6ថ្ងៃហ្នឹងស្អាប់ទៅជ្រាបហ្នឹងចាចាដល់ជ្រាបទៅនាងអើយស្មាតទៅថារៀកចាចារៀកឯង3ថ្ងៃនាងចាចាខ្ញុំថាអីវិវរតាឯងដឹងត្រូវខុសទៅហ្នឹងបាទដឹងត្រូវដឹងខុសនេះបាយបានផងហើយស្អាប់នាងទៅលេងថានាងអើយអញរៀកដល់ហើយដល់ហ្នឹងហើយនាងថាអ៊ំឯងលាបទៅអ៊ំឯងលាបទៅឲ្យខុសទេហ្នឹងហើយអ៊ំឯងលាបទៅបានប្រឹងលាបហ្នឹងឯងចាដល់
ហើយងាពីមិនទាន់លាបនឹងឯងខ្ញុំហូបបាយប៉ុណ្ណឹងឯងចាចាបាទហើយហូបច្រើនក្អួតចាបាទហូបប៉ុណ្ណឹងព្រឹកប៉ុណ្ណឹងមកចុងវែកព្រឹកមកចុងវែកល្ងាចមកចុងវែកគ្មានទេគ្មានសាច់ឈាមឯងថានៅស្លក់ស្លឹងសាច់នឹងអូឃើញតែគ្មានទេគ្មានបានឡើងមកណាដល់ដល់ខ្ញុំតស៊ូលាបអញ្ចឹងលាបអស់ពីខ្លងទល់ឥឡូវហ្នឹងខ្ញុំថាខ្ញុំរស់វិញហើយម្ដងហ្នឹងព្រោះខ្ញុំលើកដៃបានប៉ុណ្ណាចាហើយកាលមុនពេលលើកអត់បានប៉ុណ្ណឹងទេកាលមុនអត់បានតែប៉ុណ្ណឹងនាងតែប៉ុណ្ណឹងតែលើកដៃតែប៉ុណ្ណឹងរហូតចាហើយយប់កាលណាយើងដេកយើងអត់ដឹងខ្លួនយើងចាយើងផ្អៀងមកដេកខាងហ្នឹងណានាងចានិយាយពីឈឺហ្នឹងអូយឈឺណាស់ចប់បោះដល់នេះក្រោកចំបាច់កាត់យប់នឹងទៅហើយយាយអីយាយអូយជួយចំបាច់អញងប់ឡើយអាចាហើយដល់ពីលៀបទៅនឹងឯងឥឡូវផ្អៀងមកខាងហ្នឹងធម្មតាចាបើផ្អៀងមកខាងនេះក៏អត់អីមកខាងនេះបើយូរពេកក៏រៀងឈឺបន្តិចដែរនឹងណាបាទមកដឹងខ្លួនអីបានអត់អីទេពីមុនដល់បាននេះឲ្យតែផ្អៀងមកខាងហ្នឹងដឹងតែក្រោកចំបាច់ហ៎បាទហើយឥឡូវហ្នឹងលៀបអស់ពីខ្លងហ្នឹងបាយអស់មកមកទៀបចៃបាទបាទអស់មកទៀបខ្ញុំបានខ្ញុំរស់មិញហើយបាទប្រើថ្នាំនឹងទៅមិនខោទេព្រោះខ្ញុំរស់ដោយសារថ្នាំនឹងហើយខ្ញុំអរគុណថ្នាំនឹងណាស់បានឲ្យខ្ញុំរស់រៀនមានជីវិតសារជាថ្មីទៀតហើយនេះបាទចង់អធិកជនទាំងអស់ជឿចុះខ្ញុំដាក់មានសិលមួយរូបខ្ញុំអត់ភូតកុហកទេប៉ុន្តែខ្ញុំមិនទាន់ជាដាច់ទេនៅបន្តិចទៀតចានៅតែបន្តិចទៀតទេនៅបន្តិចទៀតទេបាទអបឲ្យគេជាដាច់ទៅចាខ្ញុំធូជាតាខ្ញុំដៅទំនេះដៅទំនោះផលលិចផលកើតមានគេវើថាខ្ញុំមានឈឺវាប៉ុនផលលិចផលកើតខ្ញុំថាអីខ្ញុំត្រូវឆ្នាំហ្នឹងហើយមើលទៅបានជីហើយលែងចាប់លែងអីហើយជើងខ្ញុំខ្ញុំថាអញ្ចឹងណាចាឥឡូវខ្ញុំប្រាំផ្ញើដល់បងប្អូនណាដែរឈឺដូចខ្ញុំហ្នឹងយកទៅប្រើទៅអត់ខុសទេកុំជឿតាមឃោសនាគេបើខ្ញុំជឿពិតប្រាកដហើយអត់មានខុសអីតិចទេមានបញ្ហាឈឺពេញខ្លួនឈឺពេញខ្លួនចាបាទហើយឈឺនោះទៅពេទ្យហើយវាអត់បាត់គេបញ្ជូនមកវិញបាទបាទទៅពេទ្យកាម៉ែគេថាពុកស្អាងគេថាពុកឆ្អឹងចាពុកឆ្អឹងកម្រិតធ្ងន់ធ្ងរណាស់អ៊ំណាធ្ងន់បាទហើយក្រោករួចអីរួចទេក្រោកអត់រួចទេគេបញ្ជូនមកវិញហើយគេឈប់មើលហើយអូចាបញ្ជូនមកវិញគេឈប់មើលហើយពេទ្យឃុំពេទ្យអីក៏គេលែងមើលហើយអូចាដល់នេះខ្ញុំបានឆ្នាំហ្នឹងហើយខ្ញុំបានដើររួចដាំផ្ញើបងប្អូនណាមានរោគដូចខ្ញុំឲ្យផលផលិតផលហ្នឹងដូចខ្ញុំតែចាបានធូរសบายបានជីបាទបាទចាហើយអ៊ំអ៊ំផ្សាយអញ្ចឹងមិនខ្លាចគេថាងអ៊ំជួយធ្វើប្រម៉ូសិនក្រុមហ៊ុនបើគេប្រើមិនត្រូវអ៊ំមានបាបមានកម្មមានពីអីទេអត់ខ្លាចទេអត់ខ្លាចព្រោះខ្ញុំជាឆ្នាំហ្នឹងព្រោះអ៊ំបានធូរសบายដោយសារផលផលហ្នឹងចាចាកាលពីមុនមកខ្ញុំមានទឹកនោមផ្អែមហ្នឹង3ឆ្នាំហើយបញ្ហាជំងឺទឹកនោមផ្អែមជាមួយបាទហើយបើទឹកណែឬដងបាតខ្ញុំតាំងពីអាយុ25ម្លេះអូតែខ្ញុំមើលជាហើយតែដល់នេះមកធ្លាក់ស្បូននេះមុននឹងលៀបនេះតា15ថ្ងៃទេដល់មានបញ្ហាធ្លាក់ស្បូនមួយទៀតណាចា3បញ្ហា3បញ្ហាតែខ្ញុំជឿត្រង់លៀបអាស្បូនខ្ញុំធ្លាក់នេះធ្លាក់មែនតើណាអានោះធ្លាក់ទៅធ្វើຕົកទេធ្វើຕົកណាស់បាទបាទឈឺចុកចាប់ពេញអស់ហើយបាទបាទបាទហើយដល់ខ្ញុំកូនថាម្អែងយកមកខ្លងលៀបមើលលៀបទៅរៀងអន់បានមកព្រាកណាខ្ញុំផ្ដាំផ្ញើថាបងប្អូនណាដែលធ្លាក់ស្បូនណាមនុស្សស្ត្រីយើងបកែហាងហ្នឹងណាបើថាធ្លាក់អីទិញថ្នាំនេះទៅអត់ខុសបំណងចិត្តទេព្រោះខ្ញុំលៀបទៅដឹងតែជាហើយអូពីមុនមកឈឺច្រើនណាស់ចាអាចរៀបរាប់បានវល់មុខទៅជាងកាលអគុយអគុយបកាច់តុង
ហៅម៉ែហៅអើកោះខ្ចោលអើយចាចិត្តតែជួយចាខ្ចោលកោះឲ្យញាត់ឈប់ឯងចាចាចាហើយយកពីដៃជើងចុកដល់ទៅជួសឈាមទៅប៉ែតគេថាឡើងជារសិច7ហើយអឺបេះ78យើចាដល់ពេលនេះទៅចុកដៃជើងហើយដេកយប់យប់អីតែប្តីធុញកោះខ្ចោលឲ្យយប់យប់អឺជាចុងក្រោយនេះបើអ្នកណាឈឺដូចរែងខ្ញុំហ្នឹងឈឺក្បាលវិលមុខកោះតែខ្ចោលហើយឬដងបាត់ក៏ជាដែរវិលតែមុខអូយប្តីធុញឡើងជារសិច្ចជាតិអីក៏ត្រូវដែរចាឲ្យប្រែអភិមិច្ស្រីហ្នឹងទៅចាដូចខ្ញុំហ្នឹងជាហើយចាគ្រីមផូមិច្ស្រីគឺជាគ្រីមយ៉ាងដែលផ្សំចេញពីរុក្ខជាតិ13មុខមកពី3ទ្វីបផ្សេងគ្នាដែលផលិតតាមបច្ចេកវិទ្យា Nanotechnology ដោយមិនចាំបាច់វះកាត់មិនចាំបាច់ចាក់មិនចាំបាច់លេបគ្រាន់តែលាបតាមជីបចរអាចសម្រួលដល់បញ្ហាជំងឺជាច្រើនមុខដូចជាជំងឺស្លាប់មួយចំហៀងខ្លួនជំងឺដោះដុំគីជំងឺលើឈាមជំងឺដុំពោះកជំងឺឈឺសន្លាក់គ្រប់ប្រភេទជំងឺរឹសដងបានជំងឺស្ពតឆ្អឹងនិងពុកឆ្អឹងជំងឺអាលែកស៊ីច្រមុះដោះសាច់ច្រមុះជំងឺខ្លាញ់រំបេះដូងជំងឺជាប់សរសៃថ្លាស់សរសៃជំងឺឈាមសស៊ីឈាមក្រហមជំងឺក្រពះពោះវៀនជំងឺទឹកនោមផ្អែមជំងឺធ្លាក់សជំងឺគ្រោះក្នុងតម្រងនោមជំងឺដំបៅឬរបួសជំងឺរលាកថ្លើមគ្រប់ប្រភេទជំងឺរោគសាស្បែកគ្រប់ប្រភេទជំងឺគ្រុនថ្លើមនិងទៀកទឹកព្រមទាំងរោគផ្សេងផ្សេងជាច្រើនមុខទៀតឡាផលិតផលមានការទទួលស្គាល់ដោយក្រសួងសុខាភិបាលនិងអង្គការអាហារពិភពលោកត្រឹមត្រូវសូមពុកម៉ែបងប្អូនកុំទុកជំងឺឲ្យឈឺធ្ងន់ជាងនេះយើងខ្ញុំមានសេវាកម្មផ្ញើជូនគ្រប់ខេត្តក្រុងដោយមិនគិតថ្លៃទំនាក់ទំនងជាវ0965555355 0699798883 0179973363 0177911177 0979387809 0975516999សូមអរគុណWe done, we high, man, back, me and all.